បច្ចេកវិទ្យាកាន់តែទំនើបហើយរបស់ប្រើប្រាស់មួយចំនួនក៏ត្រូវបានបច្ចេកវិទ្យាធ្វើឲ្យវាកាន់តែមានភាពងាយស្រួលផងដែរខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាពិតជាធ្លាប់ស្គាល់ច្រើនមកហើយនៅ tablet តូចៗមួយចំនួនប៉ុន្តែ MyTech KH ថ្ងៃនេះសូមបង្ហាញអ្នកទាំងអស់គ្នាអំពី tablet ទំហំយក្សមួយដែលអាចប្រើប្រាស់ជំនួសឧបករណ៍ជាច្រើនគឺ Hikvision Interactive Tablet Hikvision Interactive Tablet មានអេក្រង់ទំហំធំ3ជម្រើសគឺ65អ៊ីង75អ៊ីងនិង86អ៊ីងអេក្រង់របស់វាទៀតសោតជាអេក្រង់ប្រភេទ Tempered Glass ដែលនឹងមិនធ្វើឲ្យចាំងភ្នែករបស់យើងឡើយហើយវាក៏ត្រូវបានបង្កើតឡើងមកជាមួយនឹងអេក្រង់ដែលមាន resolution ធំទំហំរហូតដល់ទៅកម្រិត 4K ឯណោះត្រង់នេះគឺជាកន្លែងដាក់ប៊ិចដែលមានកម្លាំងដែលឆក់ដូច្នេះយើងគ្រាន់តែយកប៊ិចដាក់នៅជិតកន្លែងនេះវានឹងស្រូបជាប់តែម្ដងហើយនេះគឺជា port cable ខាងក្រៅរបស់វាដែលមានរុន HDMI ចំនួន3រុន USB ចំនួន2រុន VGA ចំនួន1និងរុន AUX សម្រាប់ដោតជាមួយ speaker ចំនួន1ផងដែរបើយើងមិនចង់ប្រើជាមួយ speaker ខាងក្រៅទេវាក៏បានបំពាក់នៅ speaker stereo surround sound មកជាមួយរួចជាស្រេចតែម្ដងនេះគឺជាប៊ូតុងសម្រាប់បិទនិងបើកចំណែកនៅក្បែរនេះក៏មានរុន USB ចំនួន2ទៀតដែលងាយស្រួលដល់យើងមិនចាំបាច់ទៅដោត flash ឬ hard disk នៅខាងក្រៅនោះទេសម្រាប់កែមអេក្រង់របស់វាវិញត្រូវបានផលិតឡើងពីសារធាតុលោហៈរឹងមាំល្អនិងមានភាពប្រណិតទៀតផងចូលមកដល់ការ connect វាទៅនឹងអ៊ីនធឺណិតវិញគឺយើងអាច connect វាជាមួយនឹង Wi-Fi ក៏បានឬ connect វាជាមួយនឹងខ្សែ network ក៏បានតែ tablet មួយនេះមានរុនសម្រាប់ដោតខ្សែ network ដល់ទៅ2ឯណោះសម្រាប់នៅពេលដែលយើងធ្វើ presentation ឬបទបង្ហាញអ្វីមួយនោះ Hikvision Interactive Tablet អាចបង្កើតភាពងាយស្រួលដល់យើងបានយ៉ាងច្រើនដោយយើងអាចគូសវាសនៅលើចំណុចផ្សេងៗដែលមាននៅក្នុង slide presentation ហើយអាចកំណត់កម្រាស់និងពណ៌តាមចិត្តរបស់យើងក៏អាច zoom in ឬ zoom out កន្លែងដែលយើងចង់បង្ហាញហើយអាចបង្កើតក្រដាសសម្រាប់ note ថ្មីមួយនៅលើ slide presentation របស់យើងបន្ថែមក៏បានមិនតែប៉ុណ្ណោះយើងអាច save ឯកសាររបស់យើងចូលទៅក្នុងទូរស័ព្ទដៃនិង tablet ផ្សេងៗទៀតបានតាមរយៈ QR code ផងដែរមួយវិញទៀតយើងក៏អាច connect ទូរស័ព្ទដៃឬ computer របស់យើងសម្រាប់ធ្វើការ display នៅលើ Hikvision Interactive Tablet ក៏បានដោយមិនចាំបាច់ប្រើខ្សែ HDMI ឡើយហើយវាមានសមត្ថភាពអាច connect និង display screen បានដល់ទៅ4 device ក្នុងពេលតែមួយងាកមកមើលមុខងារដ៏សំខាន់របស់វាមួយទៀតនោះគឺក្តារខៀនអេឡិចត្រូនិកដែលមុខងារនេះគឺយើងអាចកំណត់ឲ្យសរសេរតែម្នាក់ឯងក៏បាននិងអាចកំណត់ឲ្យសរសេរលើវាច្រើនអ្នកក្នុងពេលតែមួយក៏បានហើយយើងក៏អាចទាញយករូបភាពមកដាក់នៅលើ screen ដែលយើងកំពុងតែសរសេរនេះបានផងដែរដែលនេះគឺអាចជំនួយដល់ការ presentation របស់យើងឲ្យកាន់តែរលូនទៅមុខទៀតយើងក៏អាចប្រើដៃទៅលុបកន្លែងដែលសរសេរខុសដោយក្តារខៀនដែលប្រើ fur ឬឌីសអញ្ចឹងដែរហើយក៏អាចចុចចូលទៅមុខងារជាប់លុបដើម្បីលុបក៏បានតាមតម្រូវការរបស់យើងដែលទម្លាប់ប្រើប្រាស់វាក៏បានភ្ជាប់មកជាមួយនឹងមុខងារ graphic recognition ដែលជាជំនួយនៅពេលដែលយើងចង់គូសរឿងអ្វីមួយឧទាហរណ៍ដូចជារឿងរង្វង់មូលជាដើមសម្រាប់ background វិញគឺយើងអាចធ្វើការផ្លាស់ប្ដូរទៅតាមទម្លាប់និងចំណូលចិត្តរបស់យើងកាន់តែពិសេសទៀតនោះ Hikvision Interactive Tablet អាចប្រើប្រាស់កម្មវិធី Windows បានដូចជា computer អញ្ចឹងដោយវាត្រូវការដុំ support មួយឈ្មោះថា OPS ដែលដំណើរការដោយ Intel Core i5 ចំនួនទី6 Tablet នេះក៏អាចឲ្យយើងប្រើប្រាស់ YouTube អាចមើលផែនទីក៏បាននិងមានមុខងារពិសេសមួយចំនួនទៀតដែលសុទ្ធតែផ្ដល់សារៈប្រយោជន៍ដល់យើងចំពោះជើងទម្ររបស់វាវិញគឺយើងអាចចាប់ភ្ជាប់វាជាមួយនឹងជញ្ជាំងក៏បានឬក៏ប្រើប្រាស់ជើងទម្រដែលមានកង់រុញចល័តក៏បានហើយជើងទម្រនេះមានពីរប្រភេទផ្សេងគ្នាតាមប្រភេទនៃទំហំនិងទម្ងន់របស់វាសរុបសេចក្តីមក Hikvision Interactive Tablet គឺជាឧបករណ៍ទំនើបថ្មីមួយដែលផ្ដល់ប្រយោជន៍ជាច្រើនដល់អ្នកទាំងអស់គ្នាមិនថានៅពេលដែលយើងចង់ធ្វើបទបង្ហាញឬប្រើប្រាស់សម្រាប់បង្រៀនសិស្សនោះទេគឺវាអាចជួយសម្រួលដល់ការងាររបស់យើងបានទៅរលូនយ៉ាងល្អជាចុងក្រោយខ្ញុំសង្ឃឹមថាវីដេអូនេះនឹងធ្វើឲ្យអ្នកទាំងអស់គ្នាយល់កាន់តែច្បាស់បន្ថែមទៀតពី Hikvision Interactive Tablet នេះពេលនេះផងដែរខ្ញុំមកវិឆ័យសូមអរគុណនិងសូមគោរពលា